សួស្តីអ្នកទាំងអស់គ្នាការដែលយើងប្រើស្រោមអនាម័យដើម្បីការពារជាការចាំបាច់សម្រាប់អ្នកក្នុងវីដេអូថ្ងៃនេះពេកនឹងចែករំលែកជូនបងប្អូនសម្គាល់មួយចំនួនពេលប្រើអាភ្លៀងបុរស1ពីនិស្ថានភាពថងកញ្ចក់មុនពេលប្រើមិនប្រើអាភ្លៀងដែលមិនបានរក្សាទុកត្រូវរបៀបឬអាភ្លៀងក្នុងថងកញ្ចក់ដាច់ក្រហែខូច2ត្រូវចាប់ផ្ដើមពាក់អាភ្លៀងពេលបងប្អូនឡើងរឹងមុនពេលមានការប៉ះត្រដុសរវាងអាបអូននិងនីអូន3ច្របាច់ស្រាលស្រាលឲ្យចេញខ្យល់នៅចុងអាវភ្លៀងពេលពាក់4អាវភ្លៀងត្រូវពាក់ជិតទាំងអស់ខ្លួនអាវអូនពីចុងដល់គល់5ត្រូវយកអាវអូនចេញភ្លៀងក្រោយពេលសម្រាប់ការព្រមទាំងកាន់ឲ្យជាប់មាត់ថងអាវភ្លៀងជៀសវាងរបូតចេញក្រៅនិងធ្វើឲ្យទឹកនោះហូរចេញ6ពិនិត្យមើលថាអាវភ្លៀងមានដាច់ភ្លុកអ្វីទេ7ចងមាត់ថងឲ្យជាប់រួចចោលក្នុងធុងសំរាមដាច់ខាតមិនប្រើសារឡើងវិញអាភ្លៀងដែលប្រើរួចខាត់សម្រាប់បញ្ហាកាត់ឡើងមួយចំនួនពេលប្រើស្រោមអនាម័យគឺរបូតស្រោមចាញ់ដាច់ធ្លុះស្រោមហៀតកានចាញ់បងប្អូនគួរតែកត់សម្គាល់ផងណា